ខ្ញុំហ่าមីងបោជាហ่าមីងបោជាវិញមួយហ្នឹងបាទតគ្នាដល់បានតគ្នាតគ្នាយើងបានចង់បានហ่าម៉ែកាន់អ្នកឯងបាទមីងបាទមីងនេះនេះយាយក៏ឲ្យឯងហ្នឹងបាក់ចែកដោសូមអនុមោទនាខ្ញុំសូមរតនានៅព្រះឆ្នាំមាទាំង5ព្រះអង្គសូមយាងបារមីម្ចាស់ថ្លៃមកគង់នៅនីកំឡុងទីឋាននេះណាព្រះកុសន្ធោមនោព្រះកាសបោសមណង្គោដំបរមពុន្ធោព្រះមេត្រីយោពោធិសន្ធ្លៃព្រមទាំងព្រះធម៌ជាជ្រៅបវប្រសើរពេក្រៃ 84,000 ធម្មខន្ធនីនៃរបស់ព្រះចិនស្រីទីតៃរាល់អង្គព្រះសង្ឃប្រសើរសិលត្រង់ជាបុណ្យព្រះពុណ្យលកន្តនហាប្រសើរបំផុតខ្ញុំសូមលំអិនកាយវាចាចិនដោយដៃជាខ្ញុំលើកហានប្រណមព្រោះត្រៃរតនាសូមកំចាន់បងសត្រូវនានាតុកសោករោគាវិនាទៅវងអ៊ីមេហេទីបាធុបាទីសង្ការេហេបុនធាងធម្មាំងអពីពោចាយាមីនាតាបេតាទីនាងគូណាវន្តានាញ់ចាមៃហាញ់ចាទីខារានតាំងអន្ថាយាហេតាយាសុខាយៈខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទៀននិងធូបជាដើមនាងដើម3ចម្រើនដើម3ជាប្រយោជន៍ដើម3សេចក្តីសង់ដល់អ្នកដ៏មានគុណទាំងឡាយមានមាតាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់ការជាអង្វែងទៅវងអ្នកមោតសភគវៈតោសម្មាសម្ពុទ្ធាសនមោតសភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោកវេតោអរហតោសម្មាសម្ពុទ្ធ
ន្ធាសង្ឃិកិរិយាណាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាជូនមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅយយយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវន្ទាមិចេតយ៉ាងសាពង្សាមបាឋានេសុបាតន្តិតាំងសារីរកាធានតមហាពោធិងសកលំសាទាខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមអាចេតដីព្រមទាំងព្រះសារីរកាធាននៃព្រះពុននិងមហាពោធិប្រឹងដែលគួរនឹងដោយលំអន់ចិនបរសុនលកំបងអញ្ជាលីនិងព្រះពុនធារូមតំណាងអង្គព្រះមូនីដែលឋិននៅក្រុមទីឋានានាដោយដែលចានៃគុណព្រះមានបុណ្យប្រសើរពួងដែលតែងតែរំរួលរំដោះតង់ភ័យអន្តរាយក្លេចាតង់ផងទាំងឡាយសិនត្រូវទួចិនឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមតន់ព្រះអរិយយាមេត្រីថ្លៃវីសុនសូមបានឃើញធម៌ប៉ិនសំដូចិនប្រាថ្នាអងដោយអនុភាពនៃកិរិយាណាមាសកាថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រមទាំងឡាយទាំងពួងទាំងសក្តីអន្តរាយទាំងឡាយជាអនែងវិនាទៅកំបីមានសាសឡាឧកាសៈមយង ភន្តេ វិសង វិសង រខណត្ថាយៈ ទេសរណេន សហ បញ្ចសីលាន ហេចាមៈតេយាមពេមយង ភន្តេ វិសង វិសង រខណត្ថាយៈទេសរណេនសហបញ្ចសីលានហេចាមៈតតេយំពេមយំភន្តេវិសង វិសង រខណត្ថាយៈទេសរណេនសហបញ្ចសីលានហេចាមៈណាសូមឱកាសពីធេរៈគ្រប់អង្គសូមញាតិញោមតាំងចិត្តសមាទាននៅនិយសិលទាំងអស់គ្នា
នមោតាសាភគវៈតោអរហតោសម្មាសម្ពុទ្ធាសានមោតាសាភគវៈតោអរហតោសម្មាសម្ពុទ្ធាសានមោតាសាភគវៈតោអរហតោសម្មាសម្ពុទ្ធាសាทางสารนังเกจหามิทางสารนังเกจหามิธรรมังสารนังเกจหามิธรรมังสารนังเกจหามิสังฆังสารนังเกจหามิสังฆังสารนังเกจหามิตุเตยัมปะพุทธังสารนังเกจหามิตุเตยัมปะธัมมังสารนังเกจหามิตุเตยัมปะธัมมังสารนังเกจหามิตุเตยัมปะสังฆังสารนังเกจหามิตุเตยัมปะสังฆังสารนังเกจหามิตาเตยัมปะพุทธังสารนังเกจหามิตัตยัมปะธัมมังสารนังเกจหามิตัตยัมปะธัมมังสารนังเกจหามิตัตยัมปะสังฆังสารนังเกจหามิตัตยัมปะสังฆังสารนังเกจหามิเตสารณะเกหานังปะเรปะนังปานาติปาตาเวระเมณีสกหาปะเตงสมาติยามิปานาติปาตาเวระเมณีสกหาปะเตงสมาติยามิอาเตเนตีนีเวระเมณีสกหาปะเตงสมาติยามิกาเมสุเมชาจาราเวระเมณีสกหาปะเตงสมาติยามิกาเมสุเมชาจาราเวระเมณีสกหาปะเตงสมาติยามิมุสาวาทาเวระเมณีสกหาปะเตงสมาติยามิรามเมรยะมัจจปมาตทานาเวระเมณีสกหาปะเตงสมาติยามิรามเมรยะมัจจปมาตทานาเวระเมณีสกหาปะเตงสมาติยามิอิม
មានិបញ្ចសិក្ខាបទានិសាធុកੰកត្វាអបមាទេននិច្ចកលੰសមារខេតាពេងសីលេណសកតੰយន្តេសីលេណភោគសម្បទាសីលេណនិពុតੰយន្តេតាស្មាសីលੰវិសោធយេសូមជឿនចាស់សធាដើម្បីនឹងពីនៅបាយព្រះសមាសੰពុទ្ធបាទនមោតស្សាភិក្ខវតអរហតសម្មាសੰពុទ្ធាសនមោតស្សាភិក្ខវតអរហតសម្មាសੰពុទ្ធាសនមោតស្សាភិក្ខវតសម្ពុទ្ធាសរីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាជូនមានដល់ព្រះដំមានព្រះភ័ក្រអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាយេយថាទាំងពួងដោយប្រប្រិយចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបបិទ្ធព្រះសម្មាសម្ពុទ្ធដោយចម្រើនបបិទ្ធព្រះសម្មាសម្ពុទ្ធដោយចម្រើនខ្ញុំព្រះករុណាខ្ញុំព្រះករុណាបាននាំមកហើយនាំមកហើយនៅខាតនយៈអូជានីយាហាអូជានីយាហាគឺបងអែមនឹងចង្អាមមានបងអែមនឹងចង្អាមព្រមទាំងទឹកដ៏ប្រសើរព្រមទាំងទឹកដ៏ប្រសើរថ្វាយចំពោះព្រះសម្មាសម្ពុទ្ធថ្វាយចំពោះព្រះសម្មាសម្ពុទ្ធបបិទ្ធព្រះសម្មាសម្ពុទ្ធដ៏ចម្រើនបបិទ្ធព្រះសម្មាសម្ពុទ្ធដ៏ចម្រើនសូមព្រះអង្គមេត្តាទទួលយកសូមព្រះអង្គមេត្តាទទួលយកនៅខាតនយៈភោជនីយហាគឺបងអែមនឹងចង្អាមព្រមទាំងទឹកដ៏ប្រសើរដោយសេចក្តីគោរពអភិរក្ស2ដងផងអភិរក្ស3ដងផងសូមអនុមោទនាបាទបាទអញ្ជើញលោកថ្វាយដង្វាយព្រះសម្មាសម្ពុទ្ធបាទបាទ2នាក់3នាក់ទៀតទៀតទៅបាទលោកតាយល់ទេ
ៅខ្វាយអីនេះទៅអូខ្វាយអត់ចាប់ទៅខ្វាយតែយើងឃើញថានេះទៅគេមានឃើញជួយខាងគេតែអានអត់ស្មានណាស់ខ្ញុំណាអត់ទេខ្ញុំនៅនេះខ្ញុំហៅទៅវត្តព្រះបាទខ្ញុំណាគេទៅប៉ោយប៉ែតចឹងហ៎ខ្ញុំណាមកវិញពីម្សិលមកប៉ោយប៉ែតប៉ោយប៉ែតបានចាញ់ពីមកមកវត្តទៅទីហៅទីហៅលោកហ្នឹងមកវិញព្រះអត់ទាន់ទេហៅវត្តព្រះណាមកវិញកពតហ្នឹងអត់ទាន់ទេតើមកដល់ប៉ោយមកប៉ោយប៉ែតចូលចេញប៉ោយប៉ែតមកណាមុនណាមកប៉ែតចូលពោសាត់មកពីពោសាត់ចូលពោសាត់មកមកផ្លែទៅទៅគេចាយលោកគេអីចឹងទៅតាមសញ្ញាចេញមកប៉ោយប៉ែតអបាត់អីនោះយើងទៅជើងគេបាក់បាក់នេះណាបាក់ឡានទៀតបាក់ឡានបាក់អីទៅបាក់នេះបាក់នេះណាអឺបាក់បាក់ឡានទៅផ្ទះបាក់ឡានចាញ់ពីក្រាចាញ់ឲ្យពីនេះទៀតវត្តធៀបរៀបទៀតក្រាអូបានលំបានខែមយ៉ាងក្រាចាញ់ម្ដងយើងបាន4 5វត្តអីចឹង3 4វត្តអីចឹងបាទសូមជួយបាទដើម្បីសូត្រសង្ឃោទាំងអស់គ្នាបាទសង្ឃោវិសុទ្ធោរតេខេណៃយោសន្តិន្ទ្រិយោសម្ពមលាមបហេណគុណេឯសមិន្ទិបត្តអនាសវតੰបណ្ណាមមិសង្ខាំងបពិតព្រះកំដែងសង្ឃដាចម្រើនហើយព្រះកំដែងសង្ឃដាចម្រើនហើយរីចង្ហាន់បិណ្ឌបាតរីចង្ហាន់បិណ្ឌបាតព្រមទាំងបរិខាព្រមទាំងបរិខាកើតឡើងដោយធឿបានមកដោយធឿហើយយើងខ្ញុំបករណាទាំងឡាយបាននាំមកហើយមកតម្កល់ទុកក្នុងទីនេះហើយសូមអទើដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តានិងបិតាជីដូននិងជីតាគ្រូឧបជាយាចាញាតក្នុងសង្សារវត្តផងហើយខ្ញុំបករណាទាំងឡាយសូមបងអូនចិត្តពីប្រគេនដល់ព្រះសង្ឃបាទពីព្រះសង្ឃដល់ចម្រើនសូមព្រះសង្ឃមេត្តាទទួលយកនៅចង្ហាន់បិណ្ឌបាតព្រមទាំងបរិខាសេចក្តីសេចក្តីចម្រើនដោយសេចក្តីដោយជាប្រយោជន៍ដោយសេចក្តីសុខដល់លោកអ្នកដែលមានគុណទាំងឡាយផងដល់មេត្តាបិតាជីដូនជីតាផងគ្រូឧបជាទាំងឡាយផងដល់ញាតិក្នុងសង្សារវត្តផងដល់ខ្ញុំប្រការណាទាំងឡាយផង
អស់កាលជាអង្វែងទួងអស់កាលជាអង្វែងទួងអស់វិរៈ2ដងផងអស់វិរៈ3ដងផងសូមអនុមោទនាបាទសាធុសាធុបាទសូមសូមជឿប្រគិនសូមសូមប្រគេនទេយទានហើយនឹងចង្ហាន់ណាសូមប្រគេននឹងហាន់ចង្ហាន់បាទបាទគេទទួលសាធុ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 ខ្ញុំសូមញាតិញោមបានតាំងចិត្តស្ដាប់អវាទខ្លីមិនច្រើនទេយោងតាមពេលវេលាហើយថ្ងៃនេះថ្ងៃពីរោចខែមេសាឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី10ខែធ្នូឆ្នាំ2022ក៏ចប់ខែធ្នូនេះទៅដាច់ចូល2023ហ្នឹងហើយហើយខាងញាតិញោមសៀមរាបទៅវិញឥឡូវឬមិនអណាកូនចាស់មកកងឥឡូវនេះមកហ្នឹងហើយកងឥឡូវហ្នឹងហើយកូនចាស់មកថ្មីមិនអីទេហ្នឹងហើយកងអីទេញោមណាហ្នឹងហើយអញ្ជើញតាមសេចក្តីជ្រះថ្លាមុនកងទៅសូមត្រេកអរជ្រះថ្លាអនុមោទនាបុណ្យរបស់ញាតិញោមនៅខាងខេត្តកំពតក្រៅពីញាតិញោមខេត្តកំពតក៏មានញាតិញោមខាងខេត្តសៀមរាបបានអញ្ជើញយកលោកកូនមកនៅរៀនសូត្រនៅទីនេះហើយនឹងញាតិញោមពីមជ្ឈដ្ឋានផ្សេងផ្សេងក៏បានអញ្ជើញមកកាន់វត្តសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្វៅស្រុកតនិតព្រះខេត្តបន្ទាយមានជ័យឲ្យតែថ្ងៃសៅរ៍ថ្ងៃអាទិត្យមានញាតិញោមមកមានខេត្តបាត់ដំបងខេត្តសៀមរាបហើយថ្ងៃនេះបានខេត្តកំពតហើយមានភ្នំពេញមានបណ្ដាខេត្តផ្សេងផ្សេងហើយមានដល់ទៅញាតិញោមនៅឯក្រៅប្រទេសក៏មានថ្ងៃមុនមានហូឡង់មានអាមេរិកមានអូស្ត្រាលីមានញូហ្សេឡង់ពុទ្ធបរិស័ទខ្មែរយើងដែលនៅមានបារាំងខ្មែរនៅបារាំងនៅហើយសួរថាម៉េចបានអញ្ជើញមកដល់វត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងហេតុអីក៏មកធ្វើចង្ហាន់ដល់វត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងបើឆ្ងាយម្លឹងម្លឹងនេះសិតតែដេកផ្លូវមកចឹងមុននឹងថ្មបានទៅដល់ជាធម្មទានខ្លីចង់បានបាសកតាន់គួងមានប្រសាសន៍បន្តិចមើល
ឃើញខំតាកទួងមករឿងចង្ហាន់រឿងអីហ្នឹងសូមតិចទៅឲ្យប្រកេនបនគុណចាស់ជូនបនញាតញោមផងព្រោះគេមើលតាមឡាយតាមអីហ្នឹងគេចង់ដឹងដែរថាវត្តហ្នឹងយ៉ាងម៉េចបានជាមានអ្នកឯណេះឯណោះមកដោយទាំងអ្នកកពួតមកទៀតណាជាដំបងខ្ញុំប្រកាសណាទាំងអស់ព្រមទាំងពុទ្ធបរិស័ទខែកពោសូមថ្វាយអង្គមលោកម្ចាស់គ្រូដោយសេចក្តីគោរពជ្រះថ្លានិងថ្វាយអង្គមព្រះសង្ឃគ្រប់គ្រប់ព្រះអង្គដែលគង់នៅវត្តប្រាសាទស្រះកណ្ដាលចាស់ដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាខ្ញុំប្រកាសណាដឹកនាំពុទ្ធបរិស័ទញាតិធម៌មកពីខែកពោតមានសេចក្តីជ្រះថ្លាណាស់មកបាន3ដងដងនេះណាលោកម្ចាស់មានញាតិធម៌ខ្លះអត់ដែរមកលោកម្ចាស់មកលើកទី1ដែរមើលណាទី1មកលើកទី1ក៏បានទី1ហើយក៏តាមដានឡាយលោកម្ចាស់ជារៀងរាល់ដងឃើញប្រសងច្រើមានសក្តីជ្រះថ្លាអញ្ចឹងក៏ដឹកនាំញាតិធម៌មកប្រគេនតេជទាននិងចង្ហាន់ជាលើកទី3ខ្ញុំប្រកាសណាមិនសឹងមិនបានចូលវត្តលោកម្ចាស់គ្រូសានសជាប្រគេនចង្ហាន់និងបច្ច័យកសាងសូមលើកបុណ្យលើកកសលប្រគេនលោកម្ចាស់គ្រូនិងព្រះសង្ឃគ្រប់ព្រះអង្គនៅវត្តស្រះកណ្ដាលចាស់សូមឲ្យបានចំណាយបុណ្យស្មើស្មើនឹងខ្ញុំប្រកាសណាខ្ញុំនិងសូមលើកបុណ្យលើកកសលចាយជូនដល់ញាតិធម៌គ្រប់គ្រប់ខេត្តក្រុងទាំងអស់សូមឲ្យបានត្រេកអរអនុមោទនានៅបុណ្យកសលដែលខ្ញុំប្រកាសណាខ្ញុំនិងញាតិធម៌បានខិតខំធ្វើតាំងពីម្សិលមិញរហូតមកដល់ថ្ងៃនេះនៅល្ងាចនេះទៅថ្វាយអង្គមព្រះមហានៅសៀមរាបសូមលើកបុណ្យលើកកសលជួញញាតិធម៌សូមឲ្យបានចំណាយបុណ្យស្មើគ្នាសូមអនុមោទនាសាធុសាធុសាធុអូសាធុតឯងចឹងឥឡូវនេះឃើញមានញាតិញោមក្រៅពីបាសកតាន់គងមានបាសកាអោកនន់នៅពោបានជើញមកដែរបាសកាជុំតែមអឺបាសកាកៅស៊ីនហ្នឹងញោមអោពោបាសកាសៀងហៀវអឺបាសកាអុកស៊ីណានិងញាតិព្រះធម៌ទាំងអស់ប៉ុណ្ណេះដែលបានជើញមកដល់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់នេះស្ដាប់ឧបាសកតាន់គងមានប្រសាសន៍មិញនេះក៏យើងអាចនិយាយថាទេសចរបុណ្យទៅទេសចរបុណ្យមានវិលមកហូរហែបានច្រើនខែដែរហើយក៏ជាកិច្ចការងារមួយដែលហៅថាការជ្រុំជ្រែងជ្រុំជ្រែងពុទ្ធសាសនាព្រោះអធិស្ឋានរបស់មនុស្សផ្សេងផ្សេងគ្នាអ្នកខ្លះគេគិតត្រឹមថាជីវិតមានន័យនឹងត្រឹមថាខំរោស៊ីបានហើយខំដើរលេងឲ្យសុបាយទៅជប៉ុនទៅសង្ហបុរីទៅណេះណោអីមិនថាខុសទេទៅចឹង
ប៉ុន្តែបើត្រឹមតែប៉ុណ្្នឹងមិនតាន់គ្រប់ទេទៅមានខំធ្វើបន់មួយទៀតបងខំធ្វើបន់មួយទៀតឲ្យបាន3ខំរូស៊ីទៅហើយមានឱកាសពេលវេលាក៏ទេសចរទៅប៉ុន្តែវាមានមួយទៀតគឺបន់បងអញ្ចឹងបានទេសចរបន់អញ្ចឹងការអញ្ជើញមកនេះទី1បានឃើញខេត្តផ្សេងពីខេត្តខ្លួនឯងរស់នៅយើងអ្នកខេត្តកំពតអញ្ចឹងយើងមកខេត្តពោធិ៍សាត់ឆ្លងកាត់ខេត្តបាត់ដំបងធ្លាយមកដល់ប្រទីមានជ័យយើងអាចឃើញខេត្តនេះខេត្តនោះហើយបន្តិចទៀតដល់ខេត្តសៀមរាបទៀតដែរប៉ុន្តែជាមួយដំណើរផ្លូវរបស់យើងហ្នឹងគឺយើងបានទាំងទេសចរបានទាំងបន់ឃើញទេបានបន់ហ្នឹងឃើញទេអូល្អសំខាន់ចំណេញមែនទែនបើទៅតែជប៉ុនអត់បានមកបន់ចឹងទេណែទៅប្រទេសខ្លះអត់មានវត្តពុទ្ធសាសនាទេមានតែវត្តមូស្លីមមានតែវិហារហិណ្ឌូអីយ៉ាងទៅទេអញ្ចឹងបានយើងមកទេបានឃើញហើយថ្ងៃនេះប្រសង់លោកនិមន្តទៅខាងភ្នំព្រះហ្នឹងអស់50អង្គប៉ិនមិនអីទេលោកនៅតែរាប់រយអង្គដដែលទេបើអាចនៅខ្ទង់200អីហ្នឹងនៅតែមានលោកឆាន់អញ្ចឹងដល់នេះមុនទៅណេះទៅណោះខ្លះប៉ុន្តែលោកនៅច្រើននៅរៀនសូត្រចឹងហើយបានសូមត្រេកអរចំពោះញាតិញោមជាពិសេសបាសតតាន់គួងនេះនៅក្មេងទេយុមានទេ25ពាក្យដាហាហ្នឹងចេះធ្វើបន់អីឡើងណាចេះតាមវិញណាស់ហើយហើយល្អនិស័យចឹងមើលបាសិកាវិសាខាតាំងពី7ឆ្នាំហើយអ្នកខ្លះដល់80បានចេះធ្វើបន់យើងវាដូចជាដល់ពេលវេលាមួយដែលលំបាកពេលដល់ពេលចាស់ហើយបាននឹកឃើញបន់នឹកឃើញរៀនធម៌នឹកឃើញចង់សុំសិលទៅវត្តទៅវាហ្នឹងវាកម្លាំងយើងអស់ទុព្វលភាពភាពលះហិតលហៃភាពអស់កម្លាំងអញ្ចឹងយើងមិនដូចពីក្មេងចេះទេក្មេងអាចមានកម្លាំងពលំសញ្ញាការចាំអីហ្នឹងក៏ល្អប្រសើរជាងចាស់ក៏រៀនធម៌ទីមួយក៏មិនទៅចាំទេសញ្ញាហ្នឹងវាប្រែប្រួលដូចឡានដែលវាចាស់ទៅម៉ាស៊ីនក៏រោគរាគ្រឿងក្រៅអីហ្នឹងក៏ខូចអស់ទៅហើយតែអញ្ចឹងវាលឿនក៏លឿនបានឬសន្ធឹកម៉ាស៊ីនរ៉ាក់ពួកបាក់អាហ្នឹងឡានណាបងឡានរូបកាយយើងក៏អញ្ចឹងដែរតែកាលណាចាស់វ័យហ្នឹងវាចេះតែយូរទៅវារោគរ៉ាក់លំបាកសញ្ញាហ្នឹងក៏មិនសូវចាំតែរឿងសំខាន់ដូចគេជាពាក្យលុយអីចឹងមិនមែនថាញាតិញោមមកទេណាត្រូវហើយញោមថាយើងត្រូវចឹងគឺសូមឲ្យញាតិញោមបានដឹងថាអ្វីដែលញោមបាននឹងកំពុងធ្វើពេលនេះគឺជាតម្រងមួយជាកិច្ចការងារមួយសំខាន់ណាពីព្រោះយើងតែងតែសូត្រថាសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោក
សូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណត្ថិសន្តិបរังសុខังពុំមានសេចក្តីសុខដតីស្មើនឹងសេចក្តីស្ងប់ឡើយនឹងយើងតែងសូត្រយ៉ាងម៉េចណាចាយិតញោមប៉ុន្តែយើងលើកមកមួយមកគិតមើលថាតើអ្វីដែលយើងសូត្រហើយនឹងអ្វីដែលយើងបាននឹងកំពុងធ្វើនឹងវាស៊ីគ្នាអត់សូមឲ្យពុទ្ធសាសនារុងរឿងចម្រើនសួរថាដែរទៅវត្តអត់ផងដល់ពេលបានទៅម្ដងគុណចៅបួសកុំសឹកអីល្អណាប៉ិនមិនថាញាតិញោមទៅមកទេណាមើលចឹងអីតាមពិតមុននឹងព្រះអង្គទ្រង់បរិនិព្វានព្រះអង្គបានប្រាប់ដែរថាសាសនារបស់តថាគតនេះគឺរីកចម្រើនក៏ដោយវិនិច្ឆ័យក៏ដោយនៅលើអ្នកទាំង4ក្រុមហ្នឹងទី1ភិក្ខុទី2ភិក្ខុនៃទី3ឧបាសកទី4ឧបាសិកាជួយបើមានតលោកហើយញោមអត់មកលោកបានអីឆាន់មែនទេញោមចឹងបានល្អឃើញញាតិញោមមកចឹងល្អណាស់ហ្នឹងហើយពីព្រោះអីពីព្រោះព្រះសង្ឃលោកបួសប្រឹងប្រែងសិក្សារៀនសូត្រព្រះបរិយត្តិធម៌ហើយទៅក៏មានកិច្ចប្រតិបត្តិសិក្ខាទាំង3មានសិលសិក្ខាសមាធិសិក្ខាបញ្ញាសិក្ខាហើយមានការគោរពប្រតិបត្តិតាមព្រះធម៌ព្រះវិន័យទៅហើយញាតិញោមក៏ប្រឹងប្រែងចូលរួមឧបត្ថម្ភជ្រុំជ្រែងចង្ហាន់បណ្ឌបាតបច្ច័យ4អីហ្នឹងសពគ្រប់ទៅពុទ្ធសាសនារីកចម្រើនដែរហើយតើលោកឆាន់មានកម្លាំងហើយប្រឹងប្រែងរៀនសូត្រទៅមានចំណេះចេះដឹងទៅផ្សព្វផ្សាយធម៌វិន័យហ្នឹងទៅកាន់ពុទ្ធបរិស័ទទាំងថ្នាក់ជាតិទាំងអន្តរជាតិទៅពុទ្ធសាសនាវាផ្សព្វផ្សាយទៅរីកចម្រើនហ្នឹងហើយដល់ទៅមនុស្សទទួលបាននៅពុទ្ធិចំណេះដឹងអវាទានុសាសនីពាក្យទូមានព្រានប្រដៅរបស់ប្រជាជនស្រីទៅយកទៅប្រតិបត្តិទៅវាធ្វើឲ្យពិភពលោកនោះមានសន្តិភាពមិនមែនតែក្នុងប្រទេសទេវានៅក្នុងតំបន់នៅក្នុងពិភពលោកទាំងមូលទៅទៀតហ្នឹងវាស៊ីគ្នានឹងធរហ្នឹងហើយដល់ពេលអ្នកស្រុកយើងអត់បានទទួលនៅចំណេះដឹងពីព្រះពុទ្ធសាសនាមួយថ្ងៃនាំគ្នាផឹកអូផឹកធរនឹងមានអវាទនឹងមានបានវាអត់ទាន់ចូលដល់ព្រោះអត់ទាន់ចូលដល់សតបយុវវ័យអត់ទាន់ចូលដល់អ្នកផឹកចេះតែផឹកទៅហើយងាប់បន្តគ្នាបើកឡានបុកចរាចរស្ថិតិរបស់អគ្គស្នងការប្រធាននគរបាលជាតិនឹងបានធ្វើរបាយការណ៍ថាក្នុងមួយថ្ងៃគ្រាន់តែស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍6នាក់ទៅ7នាក់ជាមធ្យមរាល់ថ្ងៃបងចុះមួយខែប្រហែលមួយឆ្នាំប្រហែលហ្នឹងគ្រាន់តែរឿងគ្រោះថ្នាក់ចរាចរណ៍មួយហើយប្រភពនៃគ្រោះថ្នាក់ចរាចរណ៍ហ្នឹងមកពីមិនគោរពច្បាប់ចរាចរណ៍ផងហើយមកពីសវឹងនឹងផងគ្រឿងសវឹងនឹងផងហើយដល់ពេលអ្នកតូចអ្នកធំទាំងអស់មកវត្តហ្នឹងសុំសិលឬសោតតសូរានឹងដែរសូរាមេរយៈមជ្ឈបមាតថាណាទៅវិញតធៈគ្នាពេញនឹងទាំងអស់ទៅសវឹងហ្នឹងឆ្លោះគ្នាទៅប្រើអំពើហឹង្សាទៅប្តីប្រពន្ធទៅអីហើយរហូតដល់ដកកំភ្លើងបាញ់គ្នាអនាធិបតីពះវាលពះកាលនេះគឺមកពីមិនបានយកអវាទហ្នឹងទៅគោរពប្រតិបត្តិហ្នឹង
ចឹងហើយសូមឲ្យញាតិញោមទាំង4ក្រុមនេះទាំងបព្វជិតទាំងកុហកនេះគឺថាដើម្បីឲ្យពុទ្ធសាសនារីកចម្រើននេះគឺតលតែយើងមានការជ្រុំជ្រែងជួយនឹងរឿងមួយណាអ្នកកពតហើយរឿងមួយទៀតរឿងមួយទៀតថ្មសូមលើកអង្គរបស់បណ្ឌិតព្រោះឃើញប្អូនឃើញញាតិញោមជើញមកទៅថ្មនឹកឃើញធនហ្នឹងពីព្រោះសញ្ញាបត្របណ្ឌិតក្តីសញ្ញាបត្របណ្ឌិតកិត្តិយសក្តីហ្នឹងគឺវាមានស្ថាប័នសកលវិទ្យាល័យគេប្រគល់ឲ្យកតិបណ្ឌិតអីហ្នឹងសត្វតែមានការផ្ដល់ជាការលើកទឹកចិត្តអីឬក៏បើបណ្ឌិតមែនតេនឹងត្រូវតែចូលធ្វើនិក្ខេបបទសរសេរសិភៅរយៈពេល5ឆ្នាំអីទៅក្នុងប្រធានបទដែលមានទំហំធំអាចនឹងឲ្យចំណាត់ថ្នាក់ជាបណ្ឌិតអីចឹងទៅឆ្លងកាត់ supervisor មានការវាតម្លៃលើឯកសារអីអីហ្នឹងបានគេឲ្យសញ្ញាបត្រថាបណ្ឌិតប៉ុន្តែបណ្ឌិតខ្លះហ្នឹងបានក្តាស់មួយស្លឹកហ្នឹងទេវាអត់ស៊ីគ្នានឹងការប្រព្រឹត្តដែលបានមកហ្នឹងក៏មានឈ្មោះមានងារជាបណ្ឌិតប៉ុន្តែប្រព្រឹត្តអំពើថោកទាបក៏មានដែរធ្វើឲ្យអ្នកជំនាញនឹងមានទឹកភ្នែកធ្វើឲ្យអ្នកជំនាញនឹងទទួលបាននៅភាពអយុត្តិធម៌អីហ្នឹងក៏ឃើញថាមានច្រើនដែរប៉ុន្តែបណ្ឌិតនៅក្នុងពុទ្ធសាសនាមិនអញ្ចឹងទេព្រោះអាត្មាចង់លើកអំពីបណ្ឌិតក្នុងពុទ្ធសាសនាហ្នឹងថាតើបណ្ឌិតដែលក្នុងពុទ្ធសាសនាហ្នឹងវាយ៉ាងម៉េចហើយបើបានបណ្ឌិតពីសាលាហើយបើបានបណ្ឌិតពុទ្ធសាសនាមួយទៀតនេះគឺល្អហ្មងហើយបណ្ឌិតពុទ្ធសាសនានេះគឺអត់ឆ្លងកាត់ពីសាលាសកលវិទ្យាល័យណាទេគឺឆ្លងកាត់ការប្រព្រឹត្តតលខ្លួនតែម្ដងផងអញ្ចឹងពុទ្ធសាសនានេះអង្គរបស់បណ្ឌិតពុទ្ធសាសនានោះមាន4ផងធំធំទី1អត្តសទ្ធិបើអត្តសទ្ធិធ្វើខ្លួនឯងឲ្យបរិសុទ្ធគឺថាមិនធ្វើបាបណាកាន់សិល5កាន់សិល5មួយកាន់បានបណ្ឌិតហ្មងញោមបណ្ឌិតអ្នកណាមិនឲ្យយើងដឹងតែអញបណ្ឌិតកាន់សិល5បានមិនសម្លាប់បៀតបៀនមនុស្សសត្វមិនលួចប្លន់ទ្រព្យសម្បត្តិអ្នកដតីមិនប្រព្រឹត្តខុសលើប្រពន្ធកូនអ្នកដតីហើយមិនភូតភោកុហកបោកប្រាស់អ្នកដតីហើយចុងបញ្ចប់ហ្នឹងគឺមិនទទួលទានគ្រឿងស្រវឹងមិនផឹកស្រាមិនផឹកបៀរណាមិនធ្វើឲ្យឡប់ធ្វើឲ្យវង្វេងស្មារតីប៉ុណ្ណឹងបណ្ឌិតទី1ហ្នឹងអត្តសទ្ធិធ្វើខ្លួនឯងឲ្យបរិសុទ្ធទី2បរៈសទ្ធិពេលដែលខ្លួនឯងកាន់បានខ្លួនឯងប្រព្រឹត្តបានហើយញ៉ាំងអ្នកដតីជុំវិញហ្នឹងឲ្យល្អដែរឲ្យមានសិលដែរឲ្យមានគុណធម៌ដែរនឹងទី2បរសុទ្ធិគឺញាងអ្នកដតីឲ្យបរិសុទ្ធដូចខ្លួនទី3ស្អីគេទី3ហ្នឹងណាទី3កតញ្ញូទៅកតញ្ញូ
កតញ្ញូនគឺដឹងគុណបណ្ឌិតហ្នឹងគឺតែងតែដឹងគុណហ្នឹងអង្គទី3របស់បណ្ឌិតហ្នឹងគឺដឹងគុណបុព្វការីជនណែវប្បធម៌ទំនៀមទម្លាប់ប្រពៃណីអក្សរសាស្ត្រជាតិខ្មែរយើងជាពិសេសព្រះពុទ្ធសាសនាដែលថ្មនិយាយថាមរតកអាស៊ីហ្នឹងគឺដោយសារប្រសង់ជំនាន់មុនដោយសារអ្នកប្រាជ្ញជំនាន់មុនដោយសារមនុស្សជំនាន់មុនពុទ្ធពរបរោះជំនាន់មុនបានបន្សល់ទុកឲ្យយើងជំនាន់នេះតែយើងគួរបំផ្លាញឬក៏គួរថែរក្សាតទៅយើងគួរតែថែរក្សាការពារដោយការប្រឹងប្រែងសិក្សារៀនសូត្រឲ្យយល់ពីតម្លៃនឹងទៅដឹងគុណហើយធ្វើតេកណានុប្រទានឧទ្ទិសដល់អស់លោកអ្នកទាំងអស់នឹងដូចថ្ងៃនេះមានលោកអាចារ្យដឹកនាំឧទ្ទិសដល់បុព្វការីជនហើយក៏ដឹងគុណអ្នកនៅរស់ដែរមានលោកឪពុកអ្នកម្ដាយមានជីដូនជីតាដែលនៅរស់នឹងយើងត្រូវធ្វើម៉េចតបគុណដឹងហើយត្រូវតបមិនដឹងមិនត្រឹមតែដឹងដូចផ្គោលន់ឲ្យក្រឹមក្រឹមមិនអត់ភ្លៀងសោះក៏អត់បានដែរយើងត្រូវតែតបគុណដែរនឹងទី3ទី4សង្ឃហោសង្គ្រោះអង្គរបស់បណ្ឌិតហ្នឹងគឺត្រូវតែចេះសង្គ្រោះអ្នកដតីនេះដូចថ្ងៃនេះញាតិញោមមកសង្គ្រោះលោកហ្នឹងសិតតែបណ្ឌិតហ្នឹងមកសង្គ្រោះលោកឲ្យលោករស់ហើយរៀនត្រួតត្រងពុទ្ធសាសនាហ្នឹងហើយបើកើតបណ្ឌិតអត់ចេះសង្គ្រោះគេបានបណ្ឌិតខ្លះកំណាញ់ស្វិតដាក់ស្វិតអូស្វិតអត់ដែលបានលះបង់អីបន្តិចដើម្បីជាតិដើម្បីសង្គមដើម្បីពុទ្ធសាសនាផងអញ្ចឹងទេគឺទី4ហ្នឹងសង្គ្រោះហ្នឹងអង្គរបស់បណ្ឌិតដែរអញ្ចឹងបណ្ឌិតមានអង្គ4ទី1អីគេអត្តសទ្ធិធ្វើខ្លួនឯងឲ្យបរិសុទ្ធឲ្យចេះមានសិលមានទានអីខ្លួនឯងសិនទៅទី2បរសទ្ធិគឺញ៉ាំងអ្នកជុំវិញឲ្យបានចេះដឹងឲ្យបានយល់ដឹងឲ្យចេះធ្វើបុណ្យឲ្យចេះមានសិលអីដែរទី3កតញ្ញូចេះដឹងគុណបុព្វការីជនអ្នកស្លាប់ទៅអ្នករស់នៅយ៉ាងម៉េចយ៉ាងម៉េចទី4សង្ឃហោចេះសង្គ្រោះអាណិតអាសូរមេត្តាករុណាក្នុងចិត្តតែប៉ុណ្្នឹងកើតបណ្ឌិតណាហ្នឹងហើយសូមអនុមោទនីណាហើយប៉ុណ្្នឹងហើយដូចជាដល់ម៉ោងលោកឆាន់ហើយណាសូមវេយរកៀងណាកូនចាស់វេយរកៀងតើកូនណាញាតិញោមក្រោកឈរទទួលព្រះសង្ឃសិនទៅចាំព្រះសង្ឃមកយើងប្រគេនចង្ហាន់ហើយយើងឧទ្ទិសកុសលអីតទៅតទៀតហើយបបញាតិញោមសូមញាតិញោមឈរចាំប្រគេនបាយលោកតើលោកដួសតើលោកចូលតាមតុកៅអីរួចទៅចាំញោមស្ដាប់លោកសូត្រធម៌ស្ដាប់សូត្រធម៌ហើយញាតិញោមឧទ្ទិសមគ្គផលកុសលផលបុណ្យណាសូម
ពិតប្រកេនជម្រាបជូនផងដែរថាក្នុងថ្ងៃនេះគឺពុទ្ធបរិស័ទនៅខាងខេត្តកំពតជាម្ចាស់ដើមទៀនប្រធានបុណ្យចង្ហាន់ក្នុងថ្ងៃនេះមានបាសកតាន់គួងបាសិកាអោកនន់បាសិកាជុំតែមបាសិកាកៅស៊ីនបាសិកាសៀងហៀវបាសិកាអុកស៊ីណារួមទាំងលោកយាយលោកតាញាតិមិត្តមិត្តពធទាំងអស់ញាតិពធទាំងអស់ដែលបានជើញមកកាន់វត្តប្រសាទស្រះកដាខ្ចាស់ថ្ងៃនេះញាតិញោមមើលទៅប្រសង់នោះបើច្រើនណាងាកទៅនោះសូមអនុមោទនីនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធៈសនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធៈសនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធៈសនោះញាតិញោមមើលទៅនោះឃើញលោកអរហង្សវងរីកិរិយាណមសាកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំមានព្រះភ័ក្រអង្គនោមព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញៃយធោះទាំងពួងដោយប្រចាំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយម្ចាស់សទ្ធាអញ្ជើញប្រគេនភិក្ខុមួយអង្គទៅលោកនឹងដួសហើយណាលោកនឹងដួសសូមអនុមោទនីវន្តាមិចេតយံសំពាំងសំពាឋានេសោបន្តនថេតាំងសារីរកានធានតោមហាពុទ្ធំពុនធរុមបង្សកលាំងសតិយខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមអាចារ្យដៃព្រមទាំងព្រះសារីរកានធាននៃព្រះពុទ្ធនិងមហាពុទ្ធិប្រឹងដែលគួរនឹងដោយលំអន់លំអោនចាត់បរិសុនលើកំបងអញ្ជាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុខនេះដែលឋាននៅក្រុមទីឋាននានានោះទាំងអស់ដោយដែងជានៃគុណព្រះមានបុណ្យប្រសើរខ្ពស់ដែលតែងតែរំលួរំដតុងភ័យអន្តរាយសូមឲ្យខ្ញុំបានសង់ឃ្លាតចាតុងត្រូវទោះចិនឆ្ងាយសូមឲ្យក្លាយមកជាមិនសូមតាន់ព្រះអរិយមេត្រីថ្លៃវេសិនសូមបានឃើញធោះបិណ្ឌសំដោយចិនប្រាថ្នាហងជីវិតអ្នកបួសរស់ក្នុងអារាមបងវាចកាមតាមប្រជិនស្រីសង្វាតសូត្ររៀនទាំងយប់ទាំងថ្ងៃតាមធម៌វិន័យព្រះពុទ្ធសាសនាសូមអនុមោទនីអេចេវមច្ចន្តនមាសនយ៉ាងនមាសមា
ណោរតនន្តិយ៉ាងយ៉ាងបញ្ញាភិសន្ធទាំងវិបុលាងអលន្ថាងតាសានុភាវេនហតន្តរាយោខ្ញុំសូមនមស្ការលើកហថាអនសេរសីបង្គំគុណទាំងបីឈ្មោះលលំត្រៃលោកាសូមបន់កងកុសលបិញពោស្មាធិរាដូចចលសាធំទូលាយសូមឲ្យកំចាន់បងអបិមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកុំបីមានដោយកំឡាំងអនុភាពបញ្ញាលៀមជាប្រធានកងបុណ្យរាសីមានសូមបានសានកុំមានមោះដោយគុណណាមសក្ការត្រៃរតនាប្រសើរខ្ពស់ដាក់ដល់ឋាននៃពៀនហងទឹកមួយប្រឡងកុំក្បង់នឹងដៃនាំឲ្យចង្រៃល្អវោវឹកគួលុតជង្គង់បងអោនក្រេបផឹកម្តេចបានមួយក្អឹកបំបត្តិខាសកជីវិតមានតិចកំបិចធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្កររក្សារសផ្អែមសូមអនុមោទនីអិតិបិសោមភគវាអរហង សម្មាសម្ពុទ្ធោ វិញ ជាចរណសម្បន្ន ោ សុគតោ លោកវិទូ អនន្តរោ បរិសាទាម មសារថិ សន្ថា ទេវមនុស សានង ពុទ្ធោតេតាំងអរហាតេគុណសង្ឃយុត តាំងពុទ្ធាងសេរសាណិមិមិតាញ់ចាពុទ្ធាងអិមេហេសាការេហេអភិបោជាយាមិយ៉ាងកេញចិរតនាំងលោកេវិចិតិវិវិធាងពុទ្ធរតនាំងពុទ្ធសមាំងណដ្ឋិតាស្មាសោថៃភវន្តតេរតនៈឯណាមួយនៅក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងតែរតនៈទាំងនោះពុំស្មើនឹងព្រះពុទ្ធរតនៈឡើយប្រហែលដូច្នោះសូមសិរីសួស្តីទាំងឡាយកើតមានដល់អ្នកស្វាខាតោភគវតាធម្មោសន្តន្ធេកោអាកាលេកោអេហេបាសេកោអោបណាយិកោបញ្ចតតាំងវេតិតាមពោវិញ្ញោហៃតេតាំងស្វាខាតតាមសង្ខាំងសេរសាណិមិមិតាញ់ចសង្ខាំងអិមេហេសាការេហេអភិបោជាយាមិសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាក្យមុនីសម្ពុនត្រង់ត្រាថាណត្ថេសន្តិបរង្គសុខំពុំមានសេចក្តីសោកដតីក្រៅអំពីសេចក្តី
ស្ងប់ឡើយបងសូមញាតិញោមជើញបាទជើញមកជុំគ្នានេះប្រគេនចង្ហាន់ខាងភិក្ខុភិក្ខុយ៉ាងណាប្រគេនចង្ហាន់ហើយញាតិញោមស្ដាប់ប្រសងអនុមោទនាគេថាប្រគេនចង្ហាន់លោកបងប្រគេនចង្ហាន់លោកសិនណាចាំជើញមកសូមបញ្ជាក់ផងដែរថាក្រមពុទ្ធបរិស័ទនៅខេត្តកំពតគាត់បានចាត់ចែងចង្ហាន់1លានកន្លះបង1លាន50ម៉ឺនរៀលហើយក្នុងនេះមានឧបាសកអុកទីងនិងឧបាសិកាមៃងោលព្រមទាំងកូនចៅនៅដំបូកខ្ពស់ខេត្តកំពតបានចូលដី10លានស្មើនឹង25ម៉ឺនរៀលឧបាសិកាអ៊ុំសុភិននិងស្វាមីកូនចៅបានចូលដី50,000 រៀលស្មើនឹង2ឡានហើយបាសិកាអោកនួនព្រមទាំងកូនចៅដី1ឡាន 25,000 រៀលបាសិកាកៅស៊ីនព្រមទាំងកូនចៅដី1ឡាន 25,000 រៀលបាសិកាសៀងហៀវព្រមទាំងកូនចៅដី1ឡាន 25,000 រៀលញោមយាយអែវយាយហៀងញោមសុផលដី1ឡាន 25,000 រៀលបាសិកាសុកខេនិងបាសកសំចន្ទីដី4ឡានស្មើនឹង 100,000 រៀលបងចឹងទេសូមញាតិញោមពុទ្ធបរិស័ទទាំងអស់បានជើញចូលរួមហើយបានអូសាធុញោមឈ្មោះអីញោមឈ្មោះអីមតីតេតេឲ្យញោមតេបាននេះដាក់លើជើងពៀនមកដាក់លើជើងពៀនញោមតេណាបានចូលរួមចំនួន2ឡានដែរគឺស្មើនឹង 50,000 រៀលបងអាយុវណ្ណៈសុខៈពលៈញោមទាំងអស់គ្នានៅខេត្តកំពតប៉ុណ្ណាបានចូលរួមចាក់មេចាប់ផលចាក់ដីបំពេញទីធ្លាវត្តប្រាសាទសក្ការៈខ្ចាស់ញោមទាំងអស់គ្នាប្រាថ្នាពរណាសម្បត្តិណាសូមឲ្យបានសម្រេចដូចក្តីប្រាថ្នានៃញោមណាសូមអនុមោទនាបងចឹងសូមគុណចាស់ស្វាធាយអនុមោទនាគាថាដើម្បីបានញោមសម្រេចជាបុណ្យជាកុសលហើយញោមបានបំពេញបុណ្យពេញកុសលនៅក្នុងថ្ងៃនេះហើយសូមគុណចាស់ក៏ពេលទទួលចង្ហាន់ហើយទៅក៏បានឆាន់ដោយសេចក្តីស្ងាត់ស្ងៀមណាស់ទៅណាដោយការពិចារណាចំពោះបច្ចវេគណៈវិធីដោយយហាបណ្ឌបាទនិងនឹងឲ្យសូមគុណចាស់ទាំងអស់បាននិមន្តស្វាធាយដោយខ្លឹមសារទាំងស្រុងដូចតទៅអនិច្ចាវតសង្ខារាអំបាទេវយធម្មេណោអំបញ្ចន្ទវានិរញ្ឆន្តតេសង្វោបសមោសខោសង្ខារធោទាំងឡាយមិនទៀងមិនបិនកើតឡើងហើយជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលូនតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសង្ខក្របយ៉ាងអចិរង្គវេតយ៉ាងកាយយោបដ្ឋវង្គអតិសេសដ្ឋង្ឆន្ទោអបេតវេញ្ញាណំកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេក
នៅលើផែនដីដូចជាអង្កត់ដោរោគប្រយោជន៍គ្មានទានដែលទាយុទាយិកាអត់ទៅឲ្យហើយនេរមេញសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដោយឆ្នោឯងឯងឆេតាំងបានតែតាំងវេសាមេឆន្តោសោមអន្តផលគឺផលជាទីความចាន់ដែលអ្នកប្រាថ្នាហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាបរស់រន់តាន់ចាន់សាបេបរិនតសង្កបបាបែងដល់អ្នកចាន់តបណ្ណរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមាននិចោតរសោយថាបំណោសោតមានរាស្មីដរុងរឿងជាកៅវិស័យអាចយ៉ាងសេចក្តីប្រាថ្នាទាំងពួងអើសម្រាចបានទេអតលាធាសុខេតាវរលាហាពន្ធសាសនេអរោគាហេញាតេភិនៈទាំងឡាយទាំងបរៈទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសោងចូលចម្រើនក្នុងព្រះពុទ្ធចូលកំឲ្យមានរោគឲ្យបាននៅសេចក្តីសោងព្រមទាំងញាតទាំងឡាយគ្រប់គ្នាទេសកសលខ្លួនឯងទេហ្នឹងពួកកំតាគណៈគណៈកសាងទៀនសិលដែលកូនចៅបានធ្វើហើយព្រះគុណហើយខ្ញុំសាញ់ចាអូនទើផលនេះណាជូនមាតាបៃតាខ្ញុំជីដូននិងជីតាញាតិមិនក្រុមនេះកុំមកជួបជុំទទួលផលដែរកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យបានដល់ទួមន្ដលឆ្ងាយយ៉ាងណាកុសលទាំងអង្គនឹងសូមទីពឹងលើទេវតាចិត្តមេត្តានាំផលលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីថ្វេកូនចៅនៅឯណែមិនប្រហែបញ្ជូនមកសូមមានចិត្តរីករាយទទួលយកកូនចៅបានលៃលោបញ្ជូនមកគ្រប់ក្រុមដើម្បីសាយផ្អល់ទៀនសូមឲ្យបាននៅសុងជាកូនចៅទាំងអស់គ្នាបានបូជាជូនតៅវងយ៉ាងកេងជាកុសលកម្មង្កតាប្រាំងកិរិយាមេមកាយេណវាចាមសុកតាំងកតាំងយេសាតាសញ្ញិណោអន្តយេចាសន្តាអសញ្ញិណោកតាំងបញ្ញាផលំមៃហង្សាមពេភាគីភវន្តុតេយេតាំងកតាំងសុវិតិតាំងតិណាំង
មយាយេតសន្ឋានាជានន្តទេវៈក្វន្ធ្វានិវេតយងសម្បេលោកម្មហេយេសន្តាជីវន្តាហារហេតុកាមនុញ្ញំសាពេនភន្តុមមជេតសាទេទុក្ខបត្តាអន្តំខាបយាបត្តាចនំភយាសោកាបត្តាចនេសោកាហន្តុសាពេបេបានេណោសានទាំងឡាយទាំងពួងនៅសក្តីតុងសូមឲ្យជាសក្តីតុងទៅដែរដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែរដល់ហើយនៅសក្តីសោកសូមឲ្យជាសត្វបាត់សក្តីសោកទៅវងសូមសាធុការជាថ្លៃ